ោះកងបេះដូងទេសចរតារាសាគនីទឹងនិងរដីឆ្នេរខ្សាច់សោកបងសាក់ហត់ខៀវជ័យបងស្ដាច់លបាញ់លបេងអង្គវត្តលឿនមែនបាក់ឡងឆ្លងកោះកងក្រៅដងទង់អើវើវាលអើយីសានអោះអោចាដីខុនឆាងខុនផានទិញសឆោណានណានពួងសួងសុំតការឡើងបនតគឺជាគោដៅនៃអ្នកទេសចរកម្ពុជាលេចធ្លោឆាកអន្តរជាតិសមុទ្រឆ្នេរកោះសម្រុកកោកាងអរ៉ែងជាឡាជ័យឥតឃ្លាតសម្បត្តិធម្មជាតិលូតលាស់ច្រើនណាស Mm-hmm.